បាទសូមជម្រាបសួរប្រិយមិត្តទាំងអស់គ្នាវើត្រឡប់មកសារជាថ្មីជាមួយនឹងវគ្គនៃការសង្ខេបនៅខ្លឹមសារសំខាន់នៃសៀវភៅហើយថ្ងៃនេះខ្ញុំមានសៀវភៅមួយថ្មីទៀតហើយបាទគឺសៀវភៅ Operacy សៀវភៅមួយនេះក្រាស់គួរសមដូចជា500ទំព័រប៉ុន្តែសៀវភៅមួយនេះបានបែងចែកនៅចំណុចសំខាន់យ៉ាងច្រើនហើយខ្ញុំនឹងព្យាយាមសង្ខេបយកគន្លឹះសំខាន់ដើម្បីឲ្យបងប្អូនទាំងអស់គ្នាអាចយកទៅប្រើប្រាស់អនុវត្តនៅក្នុងជីវភាពនៃការរស់នៅការរៀនសូត្រនិងការធ្វើការរបស់បងប្អូនទាំងអស់គ្នាបាទគន្លឹះទី1គឺតាក់ទងជាមួយនឹងគ្រឹះនៃភាពជោគជ័យអញ្ចឹងតើមូលដ្ឋានគ្រឹះនៃភាពជោគជ័យគឺជាអ្វីមែនតើទៅសម្រាប់ភាពជោគជ័យគឺអាស្រ័យទៅលើមនុស្សម្នាក់ៗហើយអត្តន័យនៃភាពជោគជ័យក៏វាខុសៗគ្នាតាមនឹងដែរអញ្ចឹងដំបូងឡើយអ្វីដែលសំខាន់បំផុតបងប្អូនត្រូវតែស្វែងយល់ថាតើអត្តន័យនៃភាពជោគជ័យរបស់យើងនឹងគឺជាអ្វីថាតើអត្តន័យភាពជោគជ័យរបស់យើងផ្ដោតទៅលើការជោគជ័យទៅលើការងារការជោគជ័យទៅលើរឿងទំនាក់ទំនងការជោគជ័យទៅលើរឿងហិរញ្ញវត្ថុឬក៏ការជោគជ័យទៅលើរឿងសុខភាពឬក៏រឿងអីផ្សេងអញ្ចឹងយើងត្រូវស្វែងយល់អំពីអត្តន័យនៃភាពជោគជ័យរបស់យើងឲ្យបានច្បាស់សិនដើម្បីឲ្យយើងដឹងថាតើយ៉ាងម៉េចទៅបានយើងទទួលបានជោគជ័យបាទប្រកបណាស់បងប្អូនអាចសង្កេតមើលបងបងឬក៏បងប្អូនដែលគាត់ទៅហាត់កីឡាហាត់ប្រាណនៅក្លឹបកីឡាជាដើមអ្វីដែលគាត់ស្រឡាញ់គាត់ចូលចិត្តហ្នឹងគឺសុខភាពរាងកាយរបស់គាត់ចឹងដរាបណាដែលគាត់ប្រឹងប្រែងជារៀងរាល់ថ្ងៃនឹងធ្វើឲ្យរាងកាយរបស់គាត់មាំទាំធ្វើឲ្យសុខភាពរបស់គាត់បានល្អនោះហើយគឺជាភាពជោគជ័យរបស់គាត់ទោះបីពេលខ្លះបងប្អូនឃើញថាគាត់ដូចជាមិនមានឡានមានអីជិះគេបាទផ្ទះអីក៏ដូចជាតូចមិនសូវជាធំដុំអីប្រមាណអញ្ចឹងម្នាក់ហ្នឹងគាត់ជោគជ័យឬក៏អត់ប៉ុន្តែបើក៏លេខមកមើលអត្តន័យនៃភាពជោគជ័យរបស់គាត់វិញគឺគាត់ជោគជ័យពេញទំហឹងដោយសារគាត់ស្រឡាញ់សុខភាពរាងកាយរបស់គាត់ដោយសារគាត់មានមនុស្សជំនាញខ្លួនរបស់គាត់ដែលស្រឡាញ់ចូលចិត្តនៅសុខភាពរាងកាយដូចគ្នាអញ្ចឹងហើយនឹងមានរឿងផ្សេងៗទៀតដែលយើងមិនអាចមើលឃើញហើយជីវិតរបស់គាត់គាត់រីករាយគាត់សប្បាយជាមួយនឹងអ្វីដែលគាត់មានពេលខ្លះយើងផ្ដោតច្រើនពេកទៅលើតែរឿងហិរញ្ញវត្ថុបាទតើតើមានឡានទៅនើតើតើមានផ្ទះវិឡាធំបាទតើតើមានអាជីវកម្មអីធំដុំអញ្ចឹងបានយើងគិតថាគាត់ជោគជ័យប៉ុន្តែมันប្រកបទេបាទអ្វីសំខាន់យើងត្រូវដឹងសិនថាអ្វីជាអត្តន័យនៃភាពជោគជ័យរបស់មនុស្សម្នាក់ៗព្រោះអ្វីដែលយើងអាចសម្គាល់ជាមួយនឹងភាពជោគជ័យនោះបានគឺអាស្រ័យទៅលើថាតើអ្វីដែលគាត់ធ្វើអ្វីដែលគាត់មានរាល់ថ្ងៃហ្នឹងគឺគាត់ជាតម្រូវការរបស់គាត់ពេញលេញហើយឬនៅហើយគាត់ពេញចិត្តនៅអ្វីដែលគាត់កំពុងមាននឹងហើយឬនៅបើសិនជាគាត់ពេញចិត្តនឹងអ្វីដែលគាត់មានអ្វីដែលគាត់ធ្វើនឹងហើយនោះហើយគឺជាភាពជោគជ័យរបស់គាត់អាចជាអ្វីដែលខុសពីយើងប៉ុន្តែយើងមិនអាចទៅវិភាគទៅលើគាត់យោងទៅលើអត្តន័យនៃភាពជោគជ័យរបស់យើងបានទេប៉ុន្តែអ្វីដែលយើងអាចសឡឹងមើលបានគឺយើងសិក្សាតាក់ទងជាមួយនឹងតម្រូវការទាំង5ដែលបានចែកនៅក្នុងសៀវភៅមួយនេះដែលតម្រូវការបែងចែកទៅលើភាពជោគជ័យរបស់បុគ្គលម្នាក់ៗដែលទី1គឺតម្រូវការនៃការរស់រៀនមានជីវិតថាតើយើងរស់នៅរាល់ថ្ងៃហ្នឹងពេញចិត្តសប្បាយចិត្តហើយឬនៅទី2គឺតម្រូវការនៃការស្រឡាញ់នរណាម្នាក់ឬក៏ត្រូវបានស្រឡាញ់ដោយនរណាម្នាក់ទី3គឺតម្រូវការក្នុងការរៀនសូត្រនិងការដកស្រង់យកបទពិសោធន៍ទី4គឺជាតម្រូវការនៃការដឹកនាំប
បាទហើយទី5គឺជាតម្រូវការដែលយើងប្រឹងប្រែងនិងបង្ហាញស្នាដៃដែលយើងមានសម្រាប់មនុស្សចំនួនក្រោយសម្រាប់ជាប្រយោជន៍របស់មនុស្សទូទៅអញ្ចឹងតម្រូវការទាំង5ហ្នឹងយើងអាចប្រៀបធៀបមើលឬក៏សិក្សាពីខ្លួនឯងមើលថាតើយើងបាននៅក្នុងកម្រិតណាហើយនៅក្នុងកន្លឹះទី2គឺគេចង់បកស្រាយទាក់ទងជាមួយនឹងអត្តចរិតកាត់ចេញមកពីការមើលឃើញរបស់យើងពេលខ្លះអ្វីដែលយើងមើលឃើញគឺយើងគិតថាអ្នកដតីមើលឃើញដូចគ្នាអញ្ចឹងបាទដូចក្នុងរូបមួយនេះអញ្ចឹងបងប្អូនអាចមើលបានថាតើបងប្អូនឃើញអីគេអ្នកខ្លះគាត់មើលឃើញរូបត្រីកោណហើយអ្នកខ្លះទៀតគាត់មើលឃើញរូបដូច Pac-Man រូបខាំអញ្ចឹងបាទគឺនៅទាំង3ជ្រុងហ្នឹងអញ្ចឹងនេះហើយគឺជាអ្វីមួយដែលយើងអាចសិក្សាបានថាអ្វីដែលយើងមើលឃើញมันប្រកាសថាអ្នកដតីគាត់មើលឃើញដូចយើងទេហើយអ្វីដែលអ្នកដតីមើលឃើញក៏មិនគាត់ថាយើងមើលឃើញដូចគាត់ដែរអញ្ចឹងតាក់ទងជាមួយនឹងភាពជោគជ័យទាំងឡាយអ្វីដែលខ្ញុំមានអ្វីដែលខ្ញុំផ្ដោតទៅលើអ្វីដែលខ្ញុំឲ្យនិយមនានាទៅលើភាពជោគជ័យរបស់ខ្ញុំມັນប្រកាសថាជាអ្វីដែលបងប្អូនមើលឃើញដូចគ្នាដែរហើយអ្វីដែលបងប្អូនដាក់អត្ថន័យជាមួយនឹងភាពជោគជ័យរបស់បងប្អូនក៏មិនប្រកាសថាអ្នកដតីផ្សេងទៀតមើលឃើញដូចគ្នាចឹងដែរតែអ្វីសំខាន់គឺយើងដឹងខ្លួនឯងថានេះហើយគឺជាអ្វីដែលយើងចង់បានដើម្បីដែលយើងគិតថាជាភាពជោគជ័យយើងពិតប្រាកដពេលខ្លះទស្សនៈម្នាក់ម្នាក់គឺការបកស្រាយការយល់ឃើញការពិចារណាហ្នឹងគឺយោងទៅលើបទពិសោធន៍នៅពេលដែលបងប្អូនមានបទពិសោធន៍ទៅលើរឿងអីមួយក្នុងការពិចារណាទៅលើស្ថានភាពណាមួយគឺបងប្អូននឹងយកបទពិសោធន៍ហ្នឹងយោងក្នុងការពិចារណាអញ្ចឹងឧទាហរណ៍ការពីខ្ញុំនៅក្មេងដូចខ្ញុំបានចែកម្លេចនៅក្នុងវីដេអូ Chicken Soup for Teenage Soul អញ្ចឹងជាបទពិសោធន៍របស់ខ្ញុំគឺពីក្មេងនោះដោយសារតែខ្ញុំត្រូវបានជន់ឆោបោកគាត់បោកយកម៉ូតូទៅបាក់អញ្ចឹងក្នុងគំនិតរបស់ខ្ញុំគឺនៅដកជាប់នៅក្នុងចិត្តគឺខ្ញុំតែងតែមានអារម្មណ៍ថាអ្នកដតីគឺហាក់ដូចជាមិនមានគំនិតល្អអីជាមួយខ្ញុំទេខ្ញុំរស់នៅជាមួយគំនិតបែបនេះប្រហែលជា7-10 ឆ្នាំបាទតាំងពីតូចនឹងមករហូតមកដល់វ័យជាង10ឆ្នាំជាងគឺខ្ញុំនៅតែមានគំនិតបែបហ្នឹងដល់ពេលដែលខ្ញុំបានធ្វើដំណើរកំសាន្តជិះទៅតាមតំបន់ខេត្តផ្សេងផ្សេងដែលខ្ញុំអត់ដែលស្គាល់ក៏មិនសូវមានបទពិសោធន៍ក្នុងការធ្វើដំណើរកំសាន្តអីដែរប៉ុន្តែឆ្លងកាត់បទពិសោធន៍មួយហ្នឹងនៅពេលដែលខ្ញុំជួបផលលំបាកអីណាមួយខ្ញុំហ៊ានសម្រេចចិត្តក្នុងការស៊ូនាំអ្នកដែលខ្ញុំអត់ស្គាល់មនុស្សប្លែកមុខហើយអ្វីដែលគេផ្ដល់ជាចម្លើយផ្ដល់ជាការជួយនៅអ្វីដែលខ្ញុំត្រូវការហ្នឹងគឺគេផ្ដល់ចេញពីចិត្តហើយគេអត់មានខ្លាចឬក៏សង្ស័យថាខ្ញុំហ្នឹងប្រហែលជាអាចមានចេតនាមិនល្អជាមួយពួកគាត់ប៉ុន្តែរឿងទាំងអស់នោះហាក់ដូចជាអត់មានអីជាបញ្ហាចោទទៅលើពួកគាត់ទេព្រោះប្រហែលជាអាចថាពួកគាត់មិនធ្លាប់បានទទួលនៅបទពិសោធន៍នៃការឆោបបោកអីពីមនុស្សដែរផ្លៃមុខទេតែសម្រាប់ខ្ញុំមានអារម្មណ៍អញ្ចឹងខ្ញុំគិតថាប្រហែលជាគេគិតថាខ្ញុំជាមនុស្សផ្លៃមុខអញ្ចឹងសួរនាំគេទៅគេលោគេមិនហ៊ាននិយាយជាមួយឬក៏គេខ្លាចអីណាមួយអីចឹងនេះហើយដែលដល់ពេលតាមបទពិសោធន៍ហ្នឹងទៅជួបមនុស្សម្នាក់2នាក់3នាក់4នាក់ជាបន្តបន្ទាប់ទៅតាមផ្លូវមកក៏ខ្ញុំចាប់អារម្មណ៍ថាតាមពិតអ្វីដែលខ្ញុំគិតហ្នឹងគឺមិនដូចជាអ្វីដែលពួកគាត់គិតនោះទេបទពិសោធន៍ដែលខ្ញុំត្រូវបានគេបោកត្រូវបានអ្នកមនុស្សផ្លាច់មុខបោកប្រឆោតហ្នឹងប្រហែលជាមិនធ្លាប់មានជាមួយនឹងពួកគាត់ទេ
អញ្ចឹងតាំងពីពេលនោះមកដំណើរកំសាន្តពេលនោះគឺធ្វើឲ្យខ្ញុំផ្លាស់ប្ដូរប្រកបគំនិតផ្លាស់ប្ដូរត្រង់ថាអ្វីដែលយើងគិតហ្នឹងมันប្រកាសថាអ្នកដតីគឺគេធ្លាប់មានបបិសោតទេបាទហើយអ្វីដែលយើងមានបបិសោតហ្នឹងมันប្រកាសថាវានៅតែជាប់នៅក្នុងជីវិតយើងតទៅទៀតដែរពេលខ្លះគំនិតឬក៏បបិសោតដែលយើងជួបប្រទះពីអតីតកាលម្ដងពីរដងហ្នឹងវាអាចនៅតាមបណ្ដាយើងបានយូររាប់រាប់ឆ្នាំចឹងទេជាបទពិសោធន៍របស់ខ្ញុំគឺសូមលើកទឹកចិត្តឲ្យបងប្អូនទាំងអស់គ្នាពិចារណានិងសិក្សាឡើងវិញជារឿងល្អយើងសិក្សាអំពីបទពិសោធន៍របស់យើងប៉ុន្តែទន្ទឹមនឹងក៏មិនអាចយកបទពិសោធន៍មួយហ្នឹងទៅ apply ទៅគ្រប់រឿងគ្រប់រ៉ាវទាំងអស់នោះបានដែរវាអាស្រ័យទៅលើកាលៈទេសៈវាអាស្រ័យទៅលើស្ថានភាពមនុស្សជាក់ស្ដែងវាអាស្រ័យទៅលើរឿងអីផ្សេងផ្សេងអញ្ចឹងនេះគឺជាចំណុចមួយយើងអាចសិក្សានិងពិចារណាថាតើរាល់ការសម្បត្តិចិត្តរបស់យើងតើយើងផ្ដោតទៅលើបទពិសោធន៍តែមួយមុខទេឬក៏មានអីគូផ្សំនៅជាមួយការសម្បត្តិចិត្តរបស់យើងនោះដែរបាទបងប្អូនប្រហែលជាធ្លាប់ឮពាក្យអីដែរគេនិយាយថាឃើញឲ្យជាក់សំញាក់ចិញ្ចើមពាក្យចំណុចនេះគឺចង់បកស្រាយទៅលើរាល់បរាជ័យឬក៏ជោគជ័យរបស់មនុស្សម្នាក់ម្នាក់គឺអាស្រ័យទៅលើការវិភាគឲ្យបានគ្រប់ជ្រុងជ្រោយនៅពេលដែលយើងវិនិច្ឆ័យពិចារណាឬក៏ការសម្រេចចិត្តទៅលើរឿងអីមួយផ្ដោតទៅលើតែហេតុផលមួយជ្រុងគឺយើងនឹងខ្វះនៅព័ត៌មានជារួមអញ្ចឹងទេរាល់ការសម្រេចចិត្តទៅលើរឿងទាំងអស់នោះយើងនឹងអាចមានឱកាសនៃការខុសច្រើនហើយឱកាសនៃការខុសច្រើននេះឯងវានឹងនាំឲ្យយើងទៅជួបនឹងបរាជ័យបាទហើយអ្វីដែលសំខាន់ដែលល្អគឺយើងត្រូវសិក្សាថារាល់សកម្មភាពមួយមួយរាល់ស្ថានភាពមួយមួយទោះបីជារឿងហ្នឹងធ្លាប់កើតឡើងពីមុនឬក៏ទើបតែកើតឡើងក៏ដោយគឺវាតែងតែមានហេតុផលឬក៏មានអំណះអំណាងមានអវ័យផ្សេងផ្សេងដែលយើងយកមកដើម្បីធ្វើការវិភាគពិចារណាកុំឲ្យឃើញមូលហេតុតែមួយជ្រុងគឺយើងម៉ៅយកតែម្ដងបាទដូចជាពិសេសនៅពេលបច្ចុប្បន្ននេះតាក់ទងជាមួយនឹងបណ្ដាញសង្គមផ្សេងផ្សេងបាទដូចជា Facebook អីជាដើមព័ត៌មានចេញមកភ្លឹបគឺយើងជឿតែម្ដងព័ត៌មានចេញមកភ្លឹបគឺយើងអាចនឹងស្លងឬក៏ខមមិនឬក៏ share និយាយរឿងដែរយើងគិតថាអ្វីដែលគេសរសេរហ្នឹងគឺពិតជាត្រឹមត្រូវប៉ុន្តែបើសិនយើងយកមកពិចារណាយើងយកមកវិភាគយើងស្រាវជ្រាវទៅលើហេតុផលឲ្យបានច្រើនបន្តិចគឺយើងនឹងមិនចូលក្នុងអន្ទាក់នៃការទាញមនោគមទៅលើសង្គម Facebook នឹងបានដល់ងាយទេចឹងរាល់ការ share ចែករំលែក comment អីនៅក្នុងបណ្ដាញសង្គមអីជាដើមហ្នឹងសូមប្រើវាដោយការពិចារណាដោយការគិតឲ្យបានគ្រប់ជ្រុងជ្រោយបាទពីព្រោះអ្វីដែលយើងធ្វើទៅហៃអាហៃអាតាមគេវាអាចនឹងមានផលប៉ះពាល់ទៅដល់មនុស្សទូទៅឬក៏ទៅដល់សង្គមយើងពីខាងក្រោយទៀតបាទមនុស្សចំនួនក្រោយគាត់ក៏ចេះទៅពុលជាមួយនឹងរឿងទាំងអស់នោះដែរបើមិនដូច្នេះយើងខ្វះការពិចារណាពេញលេញបាទកលឹះទី3ចង់ចែករំលែកថាបាទការមកជាមនុស្សគឺជាជោគជ័យមួយរួចបាត់ទៅហើយអញ្ចឹងយើងអាចមើលនៅក្នុងធម្មជាតិរបស់យើងអ្វីគ្រប់យ៉ាងគឺត្រូវបានបង្កើតឡើងដោយមានហេតុផលរបស់វាត្រីត្រូវបានបង្កើតឡើងឲ្យរស់នៅក្នុងទឹកឯសត្វចាបត្រូវបានបង្កើតឡើងឲ្យហោះហើរនៅលើអាកាសប៉ុន្តែមនុស្សយើងត្រូវបានបង្កើតឡើងឲ្យរស់នៅទីណាក៏បានឲ្យធ្វើអីក៏បានឲ្យតែយើងចង់ធ្វើបាទអញ្ចឹងជោគជ័យគឺជាឱកាសមួយដ៏ធំមែនទែនគ្មានអ្វីដែលជាការកំណត់ឬក៏គ្មានអ្វីដែលជាការខាំងខ្វាត់នៅសមត្ថភាពរបស់យើងបានទេពេលខ្លះយើងគិតថាតើតើយើងមានឡានមានវិឡាមានស័កមានយួរទើបយើងទទួលបានជោគជ័យប៉ុន្តែរឿងដែលយើងគួរចាប់ដើមដំបូងគេបំផុតដើម្បីភាពជោគជ័យនោះគឺយើង
គ្រាន់តែមានផ្នែកគំនិតមួយដែលត្រឹមត្រូវគឺយើងអាចមានឱកាសក្នុងការជោគជ័យរួចបាត់ទៅហើយដើម្បីមានផ្នែកគំនិតមួយដែលត្រឹមត្រូវបាទរៀនពីសភើរៀនពីមនុស្សដែលយើងគោរពស្រឡាញ់រៀនពីឯកសារផ្សេងផ្សេងរៀនពីជីវិតរបស់យើងអញ្ចឹងការផ្លាស់ប្ដូរផ្នែកគំនិតការធ្វើឲ្យផ្នែកគំនិតយើងបានត្រឹមត្រូវនិងរឹងមាំនោះគឺវាអាស្រ័យទៅលើយើងខ្លួនឯងប៉ុន្តែបើសិនយើងយោងទៅលើអំណាចឬក៏ឥទ្ធិពលខាងក្រៅនៅពេលដែលយើងទទួលបានវាគឺយើងមានអារម្មណ៍ថាអូយើងជោគជ័យប៉ុន្តែនៅពេលបាត់បង់វាទៅគឺយើងនឹងបរាជ័យទាំងស្រុងតែម្ដងអញ្ចឹងហើយអ្វីដែលជាជោគជ័យទៀងទាត់និងសំខាន់បំផុតនោះគឺជាជោគជ័យដែលចេញពីអំណាចឬក៏ឥទ្ធិពលពីខាងក្នុងខ្លួនរបស់យើងហើយកលិះទី4គឺយើងត្រូវជំនះរាល់ការភ័យខ្លាចទាំងឡាយសមត្ថភាពរបស់យើងបើសិនយើងដាក់កំណត់ទៅលើវាបើសិនយើងដាក់កំហិតទៅលើវាថាយើងអាចធ្វើបានត្រឹមនេះឬក៏ត្រឹមណាដែលយើងគិតទៅលើខ្លួនឯងនោះទេអញ្ចឹងគឺហាក់ដូចជាយើងមានឡាន Sport មួយដល់ម៉ាស៊ីនដល់ខ្លាំងប៉ុន្តែនៅពេលយើងជិះយើងតែងតែជន់ប្រាំងវាជាប់រហូតអញ្ចឹងទោះបីម៉ាស៊ីនឡាននឹងខ្លាំងប៉ុណ្ណាក៏ដោយបើសិនយើងជន់ប្រាំងជាប់រហូតក៏វាមិនអាចទៅមុខដោយរលូននិងស្រួលបានដែរហើយមុននិងក្រោយគឺវានឹងធ្វើឲ្យម៉ាស៊ីនមានការខូចខាតដូចគ្នាសមត្ថភាពរបស់មនុស្សយើងគឺនៅពេលដែលយើងប្រើប្រាស់វាអស់ពីសមត្ថភាពដូចជាឡានដែលមានម៉ាស៊ីនខ្លាំងអញ្ចឹងតែដល់រាប់ណាយើងដាក់កំហិតដាក់កំណត់ទៅលើសមត្ថភាពរបស់យើងថាយើងប្រហែលជាអាចទទួលបានលទ្ធផលត្រឹមប៉ុណ្ណេះទេឬក៏ត្រឹមប៉ុណ្ណេះទេអញ្ចឹងហាក់ដូចជន់ប្រាំងទៅលើឡានហ្នឹងអញ្ចឹងគឺយើងមិនអាចទៅមុខបានវែងឆ្ងាយនោះទេបើសិនជាយើងបំភ័យខ្លួនឯងបើសិនជាយើងព្យាយាមដាក់កម្រិតខ្លួនឯងគឺវាមិនអាចនាំឲ្យយើងទៅដល់ទិសដៅដែលយើងចង់ទៅទេពីព្រោះការភ័យការបន្លាចខ្លួនឯងគឺជាឧបសគ្គធំទី1ដើម្បីស្វែងរកភាពជោគជ័យហើយយើងត្រូវតែសិក្សានិងស្វែងយល់ឲ្យបានគ្រប់ជ្រុងជ្រោយនៅអ្វីដែលយើងគិតថាយើងអាចឬក៏មិនអាចបើមិនអញ្ចឹងទេគឺយើងនឹងតែងតែប្រាប់ខ្លួនឯងចំណិតថារាល់អ្វីដែលយើងមានបបផ្សោតมันអាចធ្វើបានឥឡូវនេះគឺយើងនឹងជឿអញ្ចឹងដូចគ្នាបាទដូចជារឿងកូនដំរីជាប់ច្វាក់អញ្ចឹងបាទពីទូចឡើយកូនដំរីត្រូវបានគេដាក់ចងច្វាក់ដើម្បីយកទៅវឹកហាត់ដើម្បីយកទៅប្រើការក្នុងជីវភាពរបស់គេអញ្ចឹងដំរីពីទូចឡើយគឺគេដាក់ច្វាក់ទូចហើយកំរើកឬក៏រើបំរាស់ប៉ុណ្ណាក៏មិនដាច់ដែរពីព្រោះកូនដំរីគឺមានកម្លាំងតិចដល់ហើយហើយมันអាចរើបំរាស់ចេញពីច្វាក់នឹងបានទេព្យាយាមជាច្រើនថ្ងៃជាច្រើនខែនៅតែมันអាចធ្វើបានតែនៅពេលកឡងច្រើនឆ្នាំក្រោយមកដំរីធំទៅច្វាក់នៅតែដដែលនៅតែប៉ិនការពីដំរីនៅតូចដដែលប៉ុន្តែដំរីនៅតែគិតថាទោះជាយ៉ាងណាក៏ដោយក៏มันអាចរើបំរាស់ចេញពីច្វាក់នឹងបានដែរពីព្រោះផ្នែកកំណត់មួយនេះគឺបានដកចេញមកពីបបិសោតពីដំរីនៅតូចអញ្ចឹងដល់ពេលធំឡើយក៏គាត់នៅតែគិតថាសមត្ថភាពគាត់មិនអាចរើចេញពីច្វាក់នឹងបានទេអញ្ចឹងដូចគ្នាជាមួយនឹងបបិសោតជីវិតរបស់យើងនៅពេលដែលយើងជួបបបិសោតពីខាងមុនឆ្នាំមុន2ឆ្នាំមុន3ឆ្នាំមុនអីក៏ដោយយើងមិនអាចធ្វើរឿងនឹងបានទេប៉ុន្តែដល់ពេលដែលយើងមានការអភិវឌ្ឍខ្លួនរីកចម្រើនមកដល់ប៉ុណ្ណេះហើយក៏យើងនៅតែមានផ្នែកកំណត់បែបហ្នឹងទៀតនោះគឺជាការបន្លាចខ្លួនឯងមិនឲ្យហ៊ានក្នុងការសាកល្បងអ្វីដែលថ្មីបាទអញ្ចឹងនេះគឺជាចំណុចគិតលឹះទាំងប៉ុនបកស្រាយនៅក្នុងសភើ Operacy ហើយនេះគឺជាចំណុចមួយដែលខ្ញុំបានសិក្សានៅមានបទពិសោធន៍យ៉ាងច្រើនជាមួយនឹងសភើមួយនេះអញ្ចឹងទេសូមអរគុណបងប្អូនទាំងអស់គ្នាដែលបានទស្សនាហើយសង្ឃឹមថាជួបគ្នានៅឱកាសក្រោយទៀតបាទសូមអរគុណច្រើន